តែមានមនុស្សជាច្រើនដែលហាត់ប្រាណទៅទីនោះមានអ្នកខ្លះដែរខ្លះទៀតក៏រត់ បុរសនោះក៏បានឃើញនារីម្នាក់នៅទីនោះកំពុងអង្គុយញ៉ាំនំប៉ោងទូគីជាមួយមិត្តភក្តិរបស់នាងម្នាក់ទៀតតែមានកម្ពស់ប្រហាក់ប្រហែលគ្នាតែមិនពេលនឹងចាប់តាមដើរហាត់ប្រាណ រស់ម្នាក់នេះហាក់មិនគេរីណា បុរសនោះក៏បានឃើញនារីម្នាក់នៅទីនោះកំពុងអង្គុយញ៉ាំនំប៉ោងទូគីជាមួយមិត្តភក្តិរបស់នាងម្នាក់ទៀតតែមានកម្ពស់ប្រហាក់ប្រហែលគ្នាតែមុនពេលនាងចាប់តាមដើរហាត់ប្រាណ រស់ម្នាក់នេះហាក់មានអារម្មណ៍ថាដូចជាធ្លាប់ស្គាល់នេះ គឺមានសម្រស់ស្រស់ស្អាតខ្លាំងណាស់នឹងទន្ទទន្ទទន្ទសរោសម្បរសំសតមានមកស្នេហ៍សសតតែនារីខ្លាំង រស់ម្នាក់លើចាប់បន្ថែមធ្វើអន្លងស្នេហ៍របស់នាងនឹងតែតែលួចមើលនាងជាញាក់ញាប់ពេលខ្លះผมលិខិតបានកំណត់ឲ្យចៃដន្យឲ្យបរោះបានជំនាញឲ្យបានតាមមកគេគ្នាដែលមិនបានព្រៀបទុក ជាច្រើននោះឃើញជាងគេហើយនារីក៏ប្រហែលជាក៏ចូលចិត្តពួកខៀវដែរតែថ្ងៃនោះពួកគេតាំងពីបានគេអោមានពួកខៀវដូចគ្នា ទៅហាត់ប្រាណនៅទុកគេលថាភ្នំពេញ ពេលដែលឃើញនាងបុរសមានអារម្មណ៍រីករាយជាខ្លាំងព្រោះមិនបាននិយាយជាមួយនាងគាត់ក៏មានសេចក្តីសុខត្រឹមឃើញមុខនាងនាងនាងថ្ងៃមួយពេលបុរសបានឃើញនាងមកដល់ហាត់ប្រាណគាត់ក៏បានលួចដើរពីក្រោយនាងពេលនាងចូលទៅទិញទឹកអរិសត្រួយ បរោះពិតជាចង់ចូលទៅនិយាយជាមួយនឹងខ្លាំងណាស់តែមិនហ៊ានហើយនៅតែដើរដើរពីក្រោយរហូតដល់កន្លែងដែលនាងត្រូវអង្គុយសម្រាកទៅពេលមកឈប់សម្រាក នាងក៏ងាកមកហាងក៏ពោះតាតាបុរសនោះក៏សំដែងធ្វើជារស់ វិញម្ដងព្រោះពេលដែលឃើញនាងអង្គុយបុរសតែតែ ទៅអង្គុយនៅចិត្តនាងឲ្យលួយនាងនាង គាត់ពិតជាស្រឡាញ់នាងខ្លាំងណាស់ណាស់នាងចាប់បានដូចជាមិនទៅមកហាត់ប្រាណក៏គេឡានដល់កំពុងពេញនឹងកាប់ញ៉ាពេលមិនបានឃើញនាងមិនមកហាត់ប្រាណបុរសហាត់ដូចជាមិនសូវរីករាយមិនសូវមានធម៌ខ្លួន នៅថ្ងៃដែលបុរសបានឃើញនាងជាលើកចុងក្រោយគឺពេលនោះបុរសនោះកំពុងរត់ហាត់ប្រាណស្រាប់តែឃើញនាងមកតជាមួយសំលៀកបំពាក់ការងារមកអង្គុយជាមួយខែកជាច្រើនបុរសក៏ឈុំរត់ហើយទៅអង្គុយសម្រាកមកបែកកន្លែងនាងអង្គុយហើយលួចមើលមកនាង នេះពិតជាស្រស់ស្អាតណាស់បុរសបានគឺក្នុងចិត្ត ស្រាប់តែពេលនោះបុរសមានគេចិត្តតូចតែទៅទៀតអស់ស្រាយគាត់ក៏បានបានចេញទៅលួចទៅមើលនាងហើយនាងក៏តាមមកមិនដែរ គឺបុរសបានមកទៅបានមិនហ៊ានមើលភ្នែកនាង ហើយក៏ដើរចេញទៅចាប់តាពីពេលនោះមកក៏មិនដឹងថាបានឃើញនាងមកហាត់ប្រាណនៅពួកគេលើខាងក្នុងពេកទៀតទេទោះបីជានឹងនាងខ្លាំងណាស់ចង់ជួបនាងចង់ឃើញមុខនាងចង់និយាយពីក្នុងចិត្តបុរសបានទៅហាត់ប្រាណនៅហុកឯងមកทำទុំពេញញាក់ញាក់ តែតែទៅអង្គុយចាំ នាងមើលកន្លែងដែលនាងធ្លាប់អង្គុយតែនាងមិនបានមកទៀតទេតែនាងមិនបានមកទៀតទេ ពេលខ្លះក៏បានសុបិនឃើញនាងពេលខ្លះហាក់មានអារម្មណ៍ថានាងនៅក្បែរទៀត ពេលបានឃើញនោះផ្សេងផ្សេងទាំងថាជានាងគាត់តែងតែបន្សងឲ្យបានជួបនាងគាត់ពិតជានឹងនាងខ្លាំងណាស់ហើយចង់ឃើញនាងចង់ឃើញមុខនាងចង់និយាយពីក្នុងនោះមិនបាន